ស្លន់ថា account Facebook បាត់ទៅណា Instagram បាត់ទៅណាឬក៏ error Messenger OK សុំទោស error Messenger ឬក៏ភ័យខ្លាចថាជុំសង្សារចាក់លុកចូល account អញអត់ទេមុនហ្នឹងគឺក្រុមហ៊ុន Meta គាត់ error system មានន័យថាប្រព័ន្ធរបស់គាត់ត្រូវបានការវាយប្រហារយើងអត់ដឹងថាអ្នកជនខាងណាទេប៉ុន្តែឥឡូវនេះក្រុមការងាររបស់គាត់គឺបានដោះស្រាយហើយមិនដែលចង់បញ្ជាក់ឲ្យដឹងថាចេះក្នុងរយៈពេលចន្លោះពីការ error បញ្ហាហ្នឹងដូចជាខ្ទង់ម៉ោង9ហ្នឹងរហូតដល់ម៉ោង10ហ្នឹងទើបអាចដោះស្រាយវារយៈពេល2ម៉ោងចឹងអ្នកនរនេះដឹងអត់ថារយៈពេល2ម៉ោងណាក្រុមហ៊ុន Meta គឺខាតលុយរាប់លានដុល្លារតើលុយនឹងខាតពីបញ្ហាអីខាតមកពីបញ្ហាដូចជាមានការផ្សព្វផ្សាយពាណិជ្ជកម្មនៅក្នុង account Facebook វីដេអូក៏ដូចជាការ boost page ផ្សេងផ្សេងអាហ្នឹងហើយគឺការខាតរាប់លានដុល្លារហើយមិនមិនមែនមានតែប្រទេសយើងទេ គឺទូទាំងសកលលោកតែម្ដងមនុស្ស1សែននាក់ដែលជួបបញ្ហាហ្នឹងកុំឲ្យអ្នកទាំងអស់គ្នាកុំភ័យថា account របស់អ្នកត្រូវបានគេ hack ក៏ដូចជាដូរ password អីមិនបាច់ទេពួកគាត់បានដោះស្រាយរួចហើយហើយត្រូវចាំថាគាត់មិនធ្វើឲ្យរបស់គាត់ដួលទេ